សម្តេចមហារដ្ឋសភាទីកាធិបតីឃុនសុដារីប្រធានរដ្ឋសភាបានអញ្ជើញជៀកធិបតីដ៏ខ្ពង់ខ្ពស់ដឹកនាំកិច្ចប្រជុំគណៈកម្មាធិការចិន្ត្រៃរដ្ឋសភានាព្រឹកថ្ងៃប្រហស្ទី15ខែកុម្ភៈឆ្នាំ2024នៅវិមានរដ្ឋសភាជាលទ្ធផលគណៈកម្មាធិការចិន្ត្រៃរដ្ឋសភាបានអនុម័តកោះប្រជុំរដ្ឋសភាជាវិសម្មិញនេតិកាទី7ចំនួន2លើកនាពេលខាងមុខនេះតាមសំណើរបស់រិទ្ធរដ្ឋថាភិบาล សម័យប្រជុំរដ្ឋសភាជាវិសាមញ្ញលើកទី1នឹងធ្វើឡើងនៅព្រឹកថ្ងៃទី21ខែកុម្ភៈឆ្នាំ2024និងលើកទី2នៅថ្ងៃទី1ខែមិថុនាឆ្នាំ2024តាមសេចក្តីសម្រេចរបស់គណៈកម្មាធិការចិន្ត្រៃរដ្ឋសភាសម័យប្រជុំរដ្ឋសភាជាវិសាមញ្ញនីតិកាលទី7នាព្រឹកថ្ងៃទី21ខែកុម្ភៈនេះមានរបៀបវារៈទី1គឺការបោះឆ្នោតព្រដៅសេចក្តីຕົកចិត្តលើការតែងតាំងបំពេញបន្ទែងសមាជិករដ្ឋធម្មភាចំនួន3រូប រមមានឯកឧត្តមហ៊ុនម៉ាណីជាអបនិយុរដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងមុខងីសាធារណៈឯកឧត្តមស្រីធម្មរងជាទេសរដ្ឋមន្ត្រីទទួលបន្ទុកបេសកកម្មពិសេសនិងឯកឧត្តមប៉ែនពិបលជាទេសរដ្ឋមន្ត្រីទទួលបន្ទុកបេសកកម្មពិសេសសម័យប្រជុំរដ្ឋសភាជាវិសមអនុនេតិកាលទី7នៅព្រឹកថ្ងៃទី1ខែមីនាឆ្នាំ2024កាលមកនេះនឹងធ្វើការបោះឆ្នោតប្រដៅសិក្ដីទុកចិត្តលើការត任តាំងសមាជិកប្រតិភិនេតិកាលទី5ចំនួន2រូប គ្រឹះតាំងដោយរដ្ឋសភានិតិកាទី7ក្នុងចំណោមផែកជនសរុបចំនួន5រូបដែលមានលក្ខណៈសម្បត្តិគ្រប់គ្រាន់បានដាក់បេក្ខនាសមជាបេក្ខជនកិច្ចប្រជុំគណៈកម្មាធិការចន្ទ្រៃរដ្ឋសភានេះព្រឹកនេះក៏បានអនុម័តទៅយកនៅសេចក្តីព្រៀងច្បាប់ស្តីពីការដឹកជញ្ជូនតាមផ្លូវទឹកនិងសេចក្តីព្រៀងច្បាប់ស្តីពីការអនុម័តយល់ព្រមលើពិធីសារសម្រាប់ធ្វើវិសោធនកម្មកិច្ចព្រមព្រៀងម៉ាតាកេសស្តីពីការបង្កើតអង្គការព្រតិកម្មពិភពលោក ដើម្បីបញ្ចូលកិច្ចព្រមព្រៀងស្តីពីការឧបត្ថម្ភធនចិលផលតាមសំណើរបស់រដ្ឋាភិបាលមកប្រកុលជូនគណៈកម្មការជំនាញក្រសុភាពិនិត្យសិក្សាហើយធ្វើរបាយការណ៍ជូនគណៈកម្មាធិការអចិន្ត្រៃយ៍ក្រសុភាវិញដែរជំនឿជីតិគ្រប់នៅថ្ងៃនេះសម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាអញ្ជើញ សម្ពោធទីតាំងនិងប្រគល់សញ្ញាបត្រជូនដល់និស្សិតជ័យលាភីនៅសាកលវិទ្យាល័យជាតិគ្រប់គ្រងសាខាវៀសបូវនាព្រឹកថ្ងៃទី15ខែកុម្ភៈឆ្នាំ2024សម្តេចមហាបរវតិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានអញ្ជើញជាអធិបតីក្នុងពិធីប្រគល់សញ្ញាបត្រដល់និស្សិតជ័យលាភីនៅសាកលវិទ្យាល័យជាតិគ្រប់គ្រងចំនួន5232អង្គ ក្នុងពិធីសម្ពោធដាក់ប្រារព្ធជាផ្លូវការសកលវិទ្យាល័យជាតិគ្រប់គ្រងសាខាវៀលស្បៅក្នុងសង្កាត់វៀលស្បៅខណ្ឌជ با អំពៅរាជធានីភ្នំពេញក្នុងពិធីដ៏អធិកធមនេះសម្តេចធិបតីបានជួមអបអរសាទរដល់និស្សិតជិលភីនៅសកលវិទ្យាល័យជាតិគ្រប់គ្រងដែលបានខិតខំសិក្សារៀនសូត្ររហូតសម្រេចបានជោគជ័យជាមួយការចូលរួមគ្រប់ត្រួតយ៉ាងសកម្មពីក្រមប្រឹក្សាភិបាលគណៈគ្រប់គ្រងសាស្រ្តាចារ្យបុគ្គលិកសិក្សាជាពិសេសកិច្ចគ្រប់ត្រួតពីមេដបបាយដាអនុប្រធាននិងក្រុមគ្រូសា ជាមុខគ្នានេះសម្តេចធិបតីក៏បានកោតសរសើរដល់ក្រសួងអប់រំយុវជននិងកីឡាដែលបានដាក់ចេញនូវផែនការគោលនយោបាយនិងកម្មវិធីកែទម្រង់នីតិវិធីដើម្បីបង្កើនការចូលរៀនការលើកកម្ពស់គុណភាពអប់រំនៅគ្រប់កម្រិតជាពិសេសការកែទម្រង់កម្មសិក្សាព្រមទាំងបានវិលដំណ័យកម្ពស់ដល់ក្រមប្រតិសាភិបាគណៈគ្រប់គ្រងសាស្ត្រាចារ្យបុគ្គលិកសិក្សានិងដៃគូសហប្រតិបត្តិការនៅសកលវិទ្យាល័យជាតិគ្រប់គ្រងដែលបានរួមចំណែកក្នុងការបណ្ដុះបណ្ដាលធនធានមនុស្សប្រកបដោយចំណេះដឹងទូលំទូលាយ ជំនាញច្បាស់លាស់មនេសការវិជាជីវៈសិក្ដីខ្លាច់ធ្ងោនិងការជះរួមរស់នឹងធ្វើការជាមួយគ្នាដោយភាពសុខដំរមនីយ៍ដែលជាមូលធនមនុស្សរបស់ប្រទេសជាតិទន្ទឹមនឹងនេះសម្ដេចធិបតីក៏បានធ្វើការគូរបញ្ជាកផងដែរថាដើម្បីឆ្លើយតបទៅនឹងបដិវត្តឧស្សាហកម្មទី4នៃការផ្លាស់ប្ដូរនៃនិមិត្តកម្មសេដ្ឋកិច្ចនាពេលអនាគត រាជរដ្ឋាភិបាលបាននឹងកំពុងយកចិត្តទុកដាក់ខ្ពស់លើការធ្វើបដិវត្តកម្មសេដ្ឋកិច្ចនិងសង្គមដោយបានដាក់ចេញនូវក្របខណ្ឌគោលនយោបាយសេដ្ឋកិច្ចនិងសង្គមឌីជីថលកម្ពុជាឆ្នាំ2021-2035ដែលមានចក្ខុវិស័យកសាងសេដ្ឋកិច្ចនិងសង្គមឌីជីថលតាមរយៈការរៀបចំមូលធនគ្រឹះជំរុញការធ្វើបដិវត្តកម្មឌីជីថលនៅក្នុងគ្រប់ទូអង្គសង្គមទាំងរដ្ឋ បវត្តិនឹងធុរជនដើម្បីជំរុញសំទុះកំណើនសេដ្ឋកិច្ចថ្មីនិងលើកកម្ពស់សុខុមាលភាពសង្គមជាមួយគ្នានេះគឺស្ថានឥណ្ឌម្បសិក្សាក៏ជាផ្នែកមួយសំខាន់ក្នុងការអភិវឌ្ឍទេពកសលការច្នៃប្រឌិតនិងប្រព័ន្ធអេកូឡូស៊ីដើម្បីជំរុញកំណើននិងនិរន្តរភាពនៃសេដ្ឋកិច្ច Digital ព្រោះថាការកសាងធនធានមនុស្សនឹងជួយលើកកម្ពស់សមត្ថភាពប្រកួតប្រជែងរបស់កម្ពុជានៅលើទីផ្សារតំបន់និងសកលជួយបង្កើននូវភាពជាអ្នកដឹកនាំតាមរយៈការប្រ ap ប្រាស់ចំណេះដឹងជាអំណាចលើជោគកវិស្ណារខ្លួនដែលជាមូលដ្ឋានឈានទៅបង្កើនសមត្ថភាពចំណេះដឹងបន្ថែមទៀតនិងមានភាពបត់បែនព្រមទាំងជាមូលដ្ឋានសម្រាប់ជួយប្រទេសឲ្យកាន់តែវិវត្តបន្ថែមទៀតជាចុងក្រោយសម្ដេចធិបតីបានធ្វើការប្តេជ្ញាចិត្តឲ្យនិស្សិតជ័យលាភីទាំងអស់ ក៏ដូចជាទូអង្គពាក់ព័ន្ធបង្កើតអភិវឌ្ឍសមត្ថភាពជាប់ជាប្រចាំនិងបង្កើនការសិក្សាស្រាវជ្រាវបែបវិទ្យាសាស្ត្រតាមជំនាញឯកទេសរៀងៗខ្លួនព្រមទាំងសិក្សាបានជាលក្ខណៈអំពីចំណុចខ្លាំងនិងចំណុចខ្សោយរបស់ខ្លួនដើម្បីលើកកម្ពស់គុណភាពនិងប្រសិទ្ធភាពនៃការបំពេញការងារនិងការផ្សារភ្ជាប់ត្រិសេដីទៅនឹងការអនុវត្តជាក់ស្តែងដើម្បីជាប្រយោជន៍ក្នុងកិច្ចអភិវឌ្ឍខ្លួនឲ្យស័កសមជាមូលធនមនុស្សដ៏រឹងមាំរបស់កម្ពុជា ឯកមិត្តទូលរដ្ឋលេខាធិការជនជាទីគោរពព័រមានជាបន្តពិធីប្រគល់ប្រាក់លើកទឹកចិត្តរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននិងសម្ដេចកតិប្រិទ្ធបណ្ឌិតជូនដល់គ្រូបង្រឹកអតពលិទ្ធជ័យលាភីទទួលបានមេដាយមាសប្រាក់សម្ម្រិតក្នុងការប្រកួតកីឡាអាស៊ានប៉ារ៉ាហ្គេមលើកទី11នៅប្រទេសឥណ្ឌូនេស៊ីឆ្នាំ2022 ពិធីប្រគល់ប្រាក់លើកទឹកចិត្តរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននិងសម្ដេចកិត្តិព្រឹទ្ធបណ្ឌិតជួនគ្រូបងវឹកអតពលិកជីលិភីទទួលបានមេដាយមាសប្រឹកសម្ដិទ្ធក្នុងការប្រកួតកីឡាអាស៊ានប៉ារ៉ាហ្គេមលើកទី11នៅប្រទេសអ៊ីនដូនេស៊ីឆ្នាំ2022ក្រុមមធិបតីភាពដ៏កំពុងខ្ពស់សម្ដេចពេជ្រសេនាទីបាញ់អតីតប្រធានផ្ទាល់ប្រមហាក្សត្រនិងជាអតីតប្រធានគណៈកម្មាធិការជាតិខំសក់ខេមកុកនៅព្រឹកថ្ងៃទី15ខែកុម្ភៈឆ្នាំ2024នាយកទីស្តីការក្រសួងការពាជិតិ ឯកឧត្តមជីវាសនាអគ្គលេខាធិការគណៈកម្មាធិការជាតិប៉ារ៉ាលីមពីកកម្ពុជាមានប្រសាសន៍ថាក្រោមមគ្គទេសនៃការយកចិត្តទុកដាក់របស់សម្តេចតេជោក្នុងរាជរដ្ឋាភិបាលបានជំរុញនិងធ្វើឲ្យគណៈកម្មាធិការប៉ារ៉ាលីមពីកកម្ពុជាជាសមាជិកពេញសិទ្ធិដល់មីនអន្តរជាតិរបស់សហព័ន្ធកីឡាជនពិការអាស៊ានគណៈកម្មាធិការប៉ារ៉ាលីមពីកអាស៊ាននិងគណៈកម្មាធិការប៉ារ៉ាលីមពីកអន្តរជាតិ កម្ពុជាទាំងនេះហើយដែលជាបពហេតកម្ពុជាទទួលសិទ្ធពេញលិងនៅក្នុងការដឹកនាំអត្តពលិកចូលរួមប្រកួតគណាត់ជាតិនិងគណាត់អន្តរជាតិជាបន្តបន្ទាប់ជាក់ស្ដែងចាប់តាំងពីការបង្កើតសហព័ន្ធកីឡាជលជនពីអាស៊ានរហូតមកដល់ពេលបច្ចុប្បន្ននេះសហព័ន្ធកីឡាជលជនពីអាស៊ានបានទ្រៀបចំការប្រកួតចំនួន11លទឹកអាយតិដមជីវាសនាបានមានប្រសាសន៍បញ្ជាក់បន្ថែមទៀតថានៅក្នុងព្រឹត្តិការណ៍ដ៏មហាអស្ចារ្យដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះកីឡាអាស៊ានប៉ារ៉ាហ្គេមលទឹកទី12 អតពលិកជនពីការបានបំបាយកំណត់ត្រាគុណទ្វេដងក្នុងការចូលរួមដោយទទួលបានមេដៃមាសចំនួន9គ្រឿងប្រាក់ចំនួន20គ្រឿងនិងសម្ដិទ្ធចំនួន44គ្រឿងក្នុងព្រឹត្តិការកីឡាអាស៊ានប៉ារ៉ាហ្គេមលើកទី11កម្ពុជាបានបញ្ជូនប្រភេទកីឡាចំនួន11ប្រភេទគឺអតពលកម្មហាយតឹកបាល់ទះអង្គុយបរិសុទ្ធនិងនារីបាល់បោះរដេះបរិសុទ្ធនិងនារីវាយកូនក្លីលើតតបុសាបរិសុទ្ធនិងនារីបាល់ទាត់មកខាង7នាក់ បាល់បោះជន់ពីការភ្នែកអុកជន់ពីការវិស័យជន់ពីការនិងលើកតម្ងន់ជន់ពីការនៅក្នុងព្រឹត្តិការណ៍អាស៊ានប៉ារ៉ាហ្គេមលើកទី11កម្ពុជាទទួលបានលទ្ធផលសរុបមេដាយមាស7គ្រឿងមេដាយប្រាក់10គ្រឿងមេដាយសម្ដិទ្ធ11គ្រឿងកម្ពុជាស្ថិតនៅក្នុងលេខរៀងទី7នៅក្នុងចំណោមប្រទេសទាំង11 រាជរដ្ឋាភិបាលបានបដិវត្តប្រាក់រង្វាន់លើកទឹកចិត្តជូនជ័យលាភីក្នុងការចូលរួមប្រកួតកីឡាអាស៊ានប៉ារ៉ាហ្គេមលើកទី11នៅទីក្រុងសូឡូប្រទេសឥណ្ឌូនេស៊ីរុចរលក្រំអធិបតេយ្យភាពរបស់កម្ពុជាសម្តេចពិជ័យសេនាកាលពីថ្ងៃទី13ខែមិនិលឆ្នាំ2023លើប្រភេទកីឡាទី1បាល់បោះជិះរថទេនារីទី2អត្តពលកម្មទី3បាល់ទះអង្គុយទី4វាយកូនក្លីលើតុកទី5ហែលទឹកទី6ប៊ូសា និងទី7អុកអន្តរជាតិជួនគ្រូបង្រឹកគ្រូជំនួយកីឡាករកីឡាករនីសរុបចំនួន79នាក់សម្តេចពិជ័យសេនាតេជបាញ់សូមអបអរសាទរនិងសូមកោតសរសើរដល់កិច្ចខិតខំប្រឹងប្រែងរបស់សហព័ន្ធកីឡាគ្រូបង្រឹកកីឡាករកីឡាករនីបាទទូបីស្ថិតក្នុងក្រតិស័កនៃការរីករឿនដល់ជំងឺโควิด19នៅក្នុងប្រទេសតំបន់និងពិភពលោកក្តី ប៉ុន្តែកីឡាករកីឡាករនីនៅតែខិតខំប្រឹងប្រែងវឹកហាត់ជុំរំប្រកួតរហូតទទួលបានជ័យលាភីគូជិទីមតនភិបសម្រាប់ប្រទេសកម្ពុជាជោគជ័យនេះបានបង្ហាញពីវិស័យកីឡានៅកម្ពុជាបាននឹងកំពុងមានការរីកចម្រើនគួរឲ្យកត់សម្គាល់មានវប្បធម៌ល្អប្រសើរតည့်ទិននឹងគុណភាពកីឡាករកីឡាករនីសម្តេចព្រះជ័យសីនាតីបាញ់បានមានប្រសាសន៍បញ្ជាក់បន្ថែមទៀតថាការទទួលបានជោគជ័យយ៉ាងត្រចះត្រចង់ពីព្រឹត្តិការណ៍ស៊ីហ្គេម អាស៊ានប៉ារ៉ាកេមឆ្នាំ2023ដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះបាននាំមកនៅកិត្តិយសជួនជាតិមិត្តភូមិនៃយើងនិងបង្ហាញឲ្យពិភពលោកស្គាល់កម្ពុជាកាន់តែច្បាស់បន្ថែមទៀតលទ្ធផលទាំងនេះពិតជាបានបង្ហាញពីឆន្ទៈមោះមុតរបស់រាជរដ្ឋាភិបាលក្រោមការដឹកនាំប្រកបដោយកិត្តិបណ្ឌិតនិងឆ្លេះវៃរបស់សម្តេចតេជោហ៊ុនសែនក្នុងការជំរុញវិស័យកីឡាចຸນពិការកម្ពុជាឲ្យបានស្មារមុខស្មារមុតទាំងក្នុងតំបន់និងអន្តរជាតិសូមបញ្ជាក់ថា កីឡាករគីឡាការណីទទួលបានជ័យលាភីនៅក្នុងព្រឹត្តិការណ៍ប្រកួតកីឡាអាស៊ានប៉ារ៉ាកេមលើកទី11នៅប្រទេសឥណ្ឌូនេស៊ីទទួលបានប្រាក់រង្វាន់របស់សម្ដេចអគ្គមហាស EN បតីតូចហ៊ុនសែននិងសម្ដេចកិត្តិព្រឹទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនម្ចាស់មេដាយមាសទទួលបានប្រាក់រង្វាន់លើកទឹកចិត្តចំនួន5000ដុល្លារអាមេរិកម្ចាស់មេដាយប្រាក់ទទួលបានប្រាក់រង្វាន់ចំនួន3000ដុល្លារអាមេរិកនិងម្ចាស់មេដាយប្រាក់សម្រិទ្ធទទួលបានប្រាក់រង្វាន់ចំនួន2000ដុល្លារអាមេរិក ទ្រឹស្ដីសិង្គជនជាទីគោរពឯកឧត្តមអភិសនទេបណ្ឌិតស.សុខាដឹកនាំកិច្ចប្រជុំគណៈកម្មាធិការខេត្តប្រយុទ្ធប្រឆាំងអំពើជួញដូរមនុស្សនៃខេត្តជាប់ព្រំដែនប្រទេសថៃស្ដីពីការគ្រប់គ្រងលំហបលកកទេសានប្រវេសឆ្លងកាត់ព្រំដែននាព្រឹកថ្ងៃទី15ខែគំភៈឆ្នាំ2024 ឯកឧត្តមអភិសិន្ទទេពបណ្ឌិតស.សុខាអបនិយុរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនឹងជាប្រធានគណៈកម្មាធិការជាតិប្រយុទ្ធប្រឆាំងអំពើជួញដំមនុស្សបានអញ្ជើញដឹកនាំកិច្ចប្រជុំគណៈកម្មាធិការខេត្តប្រយុទ្ធប្រឆាំងអំពើជួញដំមនុស្សនៃខេត្តជាប់ព្រំដែនប្រទេសថៃស្តីពីការគ្រប់គ្រងលំហូរពលករតេសានប្រទេសឆ្លងកាត់ព្រំដែននៅសាលប្រជុំស ਿਲ ាក់ខេត្តបន្ទាយមានជ័យ លោកចឹមទៀងជូប៊ិនអេងរដ្ឋលេខាធិការក្រសួងមហាផ្ទៃនិងជាអនុប្រធានអជិត្រ័យគណៈកម្មាធិការជាតិប្រយុទ្ធប្រឆាំងអំពើជួញដំមនុស្សបានមានប្រសាសន៍ថាកិច្ចប្រជុំនាឱកាសនេះក្នុងគល់បំណងស្វែងយល់អំពីការគ្រប់គ្រងលំហូរឆ្លងកាត់ព្រំដែនស្ថានភាពពាក់ព័ន្ធនឹងការចាក់ចិញ្ចែងរបស់ពលរដ្ឋកម្ពុជាក្នុងការធ្វើត្រឡប់ឬការបញ្ជូនត្រឡប់ដោយអញ្ញត្តិបរទេសទាំងស្របច្បាប់និងមិនស្របច្បាប់ក៏ដូចជាវិធីនៃការគ្រប់គ្រងស្ថិរភាព នន័យអ្នកឆ្លងកាត់ព្រំដែនទាំងពលរដ្ឋកម្ពុជាទាំងជនបរទេសបែបបទនីតិវិធីនានាដែលបានក្នុងគំពងអនុវត្តទៅតាមບັນដាច្រកទាំងផ្លូវការនិងមិនផ្លូវការរួមទាំងវិធានការទប់ស្កាត់ mê ខ្ចូលឬការនាំចេញឬនាំចូលដោយមិនស្របច្បាប់ ដែលជាមូលហេតុនៃការកេងប្រវ័ញ្ចនឹងជួញដូរមនុស្សគ្រប់ទ្រង់ដោយមានកិច្ចសហការជាមួយភាគីណីនៅក្នុងប្រទេសពាក់ព័ន្ធជាពិសេសប្រទេសថៃក្នុងការដោះស្រាយបញ្ហាដើម្បីបានប្រមាណអំពីទំហំនៃផលប៉ះពាល់ជាអវិជ្ជមានដោយមានវិធីនៃការឆ្លើយតបការតតួលនិងគ្រប់ក្រងអ្នកវើត្រឡប់ក៏ដូចជាអ្នកត្រូវបានបញ្ជូនត្រឡប់ដោយអញ្ញត្តបុរទេសវិធីនៃការឆ្លើយតបភាពប្រឈមសំណុំពរដោះស្រាយ ឯកดำអំពីសន្តិបណ្ឌិតសុខាអបនិយុរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនឹងជាប្រធានគណៈកម្មការជាតិប្រយុទ្ធប្រឆាំងអំពើចុច្ញដមមនុស្សបានមានប្រសាសន៍កោតសរសើរនិងវិដំឡែកខ្ពស់ចំពោះកិច្ចខិតខំប្រឹងប្រែងរបស់ថ្នាក់ដឹកនាំនិងមន្ត្រីគ្រប់លំដាប់ថ្នាក់ដែលកន្លងមកបានធ្វើការយ៉ាងសកម្មទៅតាមទូននីតិភារកិច្ចតែថ្នាក់ដឹកនាំបានប្រកុលជូនឲ្យសម្រាប់បាននៅការងារធំធំជាច្រើនស្របតាមចក្ខុវិស័យកំណែតํារងរបស់រាជរដ្ឋាភិបាលដែលដឹកនាំដោយសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រី រដ្ឋនៃព្រះរាជាណាចក្រកម្ពុជានិងក្រសួងមហាផ្ទៃឯកឧត្តមអភិសន្តិបណ្ឌិតសសុខាបានមានប្រសាសន៍លើកឡើងបន្តទៀតថាកិច្ចប្រជុំនាឱកាសនេះពិតជាមានសារៈសំខាន់ណាស់ដែលគណៈកម្មាធិការជាតិប្រយុទ្ធប្រឆាំងអំពើចុច្ចិងដល់មនុស្សក៏ដូចជារាជធានីខេត្តថាភិបាលត្រូវធ្វើឡើងដើម្បីបង្កើនលើការយកកិច្ចតបតាក់ទៅលើប្រជាពលរដ្ឋនិងបំរើការងារទៅតាមទីតាំងដែលមានភារកិច្ច ត្រួតពិនិត្យការពីរសន្តិសុខនៅតាមបណ្ដាព្រំដែនជាពិសេសតែក្បួនទៅនឹងសវត្ថភាពរបស់ប្រជាពលរដ្ឋដែលទទួលនៅភៀបរងគ្រោះដោយបាត់លមើឆ្លងដែនផ្សេងៗដែលធ្លាប់បានកាត់ឡើងនេះពេលគ្នលម ឯកឧត្តមអភិសន្តិបណ្ឌិតបានផ្ដល់នៅអនុសាសណែនាំដល់ថ្នាក់ដឹកនាំអញ្ញាធមមានសមត្ថកិច្ចកងកម្លាំងប្រដាប់អពវត្តគ្រប់លំដាប់ថ្នាក់និងមន្ត្រីមានសមត្ថកិច្ចទាំងអស់ត្រូវសហការគ្នាឲ្យបានល្អបន្ថែមទៀតពាក់ព័ន្ធទៅនឹងករណីជួញដូរមនុស្សនិងការលួចឆ្លងដែនដោយខុសច្បាប់ក្រោមរូបភាពផ្សេងផ្សេងនិងត្រូវបន្តយកចិត្តទុកដាក់អនុវត្តឲ្យបានຫມឹងຫມាត់ចំពោះការចេញចោលរបស់ប្រជាពលរដ្ឋភ្នូវតិសចោ ល្គោក្នុងប្រទេសនិងក្រៅប្រទេសសំដៅធ្វើយ៉ាងណាឲ្យពួកគាត់ទទួលបាននូវសុខវត្តភាពស្របទៅតាមផ្លេចច្បាប់ទូតរដ្ឋ technician ជីវតិគ្រប់នៅថ្ងៃនេះរដ្ឋមន្ត្រីក្រសួងបរិមានអៃចដាំណេតភ្យត្រាអញ្ជើញដឹកនាំកិច្ចប្រជុំពិនិត្យវឌ្ឍនភាពការងាររៀបចំសិក្តីប្រៀងអនុក្រឹត្យស្តីពីការរៀបចំនិងប្រព្រឹត្តទៅនៅក្នុងក្រសួងបរិមាននិងលើកទឹកដៅអនុវត្តការងារបន្ត កិច្ចប្រជុំត្រួតពិនិត្យវឌ្ឍនភាពការងាររៀបចំសេចក្តីព្រាងអនុក្រឹត្យស្តីពីការរៀបចំនិងប្រតិបត្តិទៅក្នុងក្រសួងបរិស្ថាននិងលើកទឹកដៅអនុវត្តការងារបន្តបានប្រកបធ្វើឡើងនៅព្រឹកថ្ងៃទី15ខែកុម្ភៈឆ្នាំ2024នាលសាលប្រជុំប្រវវិហារទីស្តីការក្រសួងបរិស្ថានក្រមអធិបតេយភាពអៃចីដាំណេតភ្យត្រារដ្ឋមន្ត្រីក្រសួងបរិស្ថាននិងជាប្រធានក្រុមការងារនីតិកម្មក្រសួងបរិស្ថាន គូបញ្ជាក់ដាច់ថាក្រមការងារនីតិកម្មក្រសួងបរិមានដឹកនាំដោយឯកឧត្តមរដ្ឋមន្ត្រីនិតភត្រាជាប្រធានលោកជំទាវជាសุนនណែតរដ្ឋលេខាធិការក្រសួងបរិមានជាអនុប្រធានឯកឧត្តមបណ្ឌិតបវឌ្ឍរដ្ឋលេខាធិការក្រសួងបរិមានអនុប្រធានអចិន្ត្រៃយ៍រួមទាំងឯកឧត្តមលោកជំទាវលោកលោកស្រីជាសមាជិកសមាជិកាជាថ្នាក់ដឹកនាំមន្ត្រីជំនាញតាក់តោងការងារនីតិកម្ម ក្រសួងបរិស្ថានបានបង្កើតឡើងកាលពីឆ្នាំ1993ហើយនៅឆ្នាំ1995មានច្បាប់ស្តីពីរបបសារពរមានអាយចារ្យរដ្ឋមន្ត្រីនេតភត្រាមានប្រសាសន៍ថាឆ្នាំ2024ជាឆ្នាំដែលត្រូវចាប់ francs ឬការវិដំលែកឡើងវិញនៅទូនីតិភារកិច្ចរបស់ក្រសួងនិងការវិភាកមុខងាររបស់ក្រសួងដូច្នេះហើយក្រសួងបរិស្ថានដែលជាក្រសួងបច្ចេកទេស យន្តសាស្ត្រនិងនយោបាយផងដែរនោះត្រូវតែធ្វើការកែតម្រង់ក្របច័ណ្ឌកិច្ចការងារនិងទិដៅសំខាន់សំខាន់ដើម្បីធ្វើយ៉ាងណាឲ្យមានប្រសិទ្ធភាពនិងប្រសិទ្ធផលការងារព្រមទាំងការរៀបចំរចនាសម្ព័ន្ធឲ្យបានល្អ ឯកឧត្តមរដ្ឋមន្ត្រីបានគូបញ្ជាក់ពីដំណើរការវិវត្តថ្មីៗរបស់ក្រសួងបរិស្ថាននៅដើមអាណត្តិទី7ក្នុងរយៈពេលជាង់5ខែគន្លងមកនេះបានដាក់ចុះនៅក្នុងការដ្ឋានគម្លាតកំព្រងស៊ីជ្រើនៅច្រានមុខប្រួនហើយដាក់ចេញនូវ tilde ដៅការងារសំខាន់ៗឲ្យចំ tilde ដៅរបស់ក្រសួងបរិស្ថានដែលមានធំហុំការងារធំជាក្រសួងគន្លឹះលើការងារបរិស្ថាន នៅក្នុងយុទ្ធសាស្ត្របញ្ចកោណដំណាក់កាលទី1របស់រាជរដ្ឋាភិបាលនីតិកាលទី7នៃរតនសភាដើម្បីកំណត់ការងារសមត្ថភាពប្រសិទ្ធភាពនិងជាតរភាពកសាងបូរណភាពគ្រឹះទៅសម្រាប់ជាខោវិស័យកម្ពុជាឆ្នាំ2050 ឯករដ្ឋមន្ត្រីភក្ត្រាបបានបញ្ជាក់ថាជាទីដៅយុទ្ធសាស្ត្រលើការគ្រប់គ្រងស្ថាប័ននិងការងារកែទម្រង់ស្ថាប័នក្រសួងបរិមានត្រូវធ្វើឲ្យបានស៊ីជម្រៅឲ្យត្រូវតែជាស្ថាប័នទំនាក់តំណងសាធារណៈរបស់រាជរដ្ឋាភិបាលដែលមានបរិសកម្មសកម្មអន្តរសកម្មប្រកបដោយគុណភាពប្រសិទ្ធភាពនិងប្រសិទ្ធផលដើម្បីចូលរួមចំណែកថែរក្សាសកសន្តិភាពស្ថិរភាពនយោបាយនិងការអភិវឌ្ឍ ដើម្បីសម្เร็จចាក់ខុសវិស័យនេះกระทรวงបរមានបានដាក់ចុះនៅក្នុងក្រតិឋានជាច្រើនក្នុងការបន្តគណណីតម្រង់ស៊ីជ្រៅដោយផ្ដោតលើការធ្វើទំនើបកម្មស្ថាប័ននិងរដ្ឋបាលទំនើបពង្រឹងប្រសិទ្ធភាពស្ថាប័ននិងគុណភាពការងារការអភិវឌ្ឍមូលដ្ឋានមនុស្សនៅក្នុងវិស័យបរមាននិងសាទទូការពង្រឹងការអនុវត្តច្បាប់កិច្ចសហប្រតិបត្តិការជាមួយដៃគូនិងកិច្ចគាំពៀមន្ត្រីដោយប្រកាន់គោលការណ៍អធិបតេយ្យនិងមានសមត្ថភាពត្រូវបដិលការលើកទឹកចិត្ត ត <ion upPSide> <s Bondi> <gum> ំណឹងណីដែរក <sos> ្រសួងបរិមានបាននឹងកំពុងខិតខំរៀបចំសំណក្តធ្នាប់ក្នុងវិស័យបរិមាននឹងសោទុះក្នុងការពង្រឹងសន្តិសុខបរិមានដែលសម្ដៅលើការធានានិសុទ្ធទទួលបរិមានរបស់ប្រជាពលរដ្ឋគុណភាពបរិមាននិងសុវត្ថិភាពបរិមានដើម្បីទប់ស្កាត់នឹងប្រឆាំងបរិមានคล้ายคล้ายនិងពង្រឹងក្រមសិលធម៌វិជ្ជាជីវៈសារបរិមានគណៈប្រព័ន្ធផ្សព្វផ្សាយទំនើបបាននឹងកំពុងដើលទូនីតិជាប្រភពបរិមានដ៏សំខាន់សម្រាប់សាធារណជន ប្រព័ន្ធផ្សព្វផ្សាយទាំងរដ្ឋនិងឯកជនពិតជាបានដើតតួនាទីយ៉ាងសំខាន់ជាកញ្ចក់ឆ្លុះបញ្ចាំងទៅត Tathaphip សង្គមនិងជាចំណែកនៃការធានានូវសិទ្ធិទទួលបានព័ត៌មាននិងសិទ្ធិដឹងរបស់សាធារណជននិងចូលរួមជាមួយអាជ្ញាធរនៅក្នុងការដោះស្រាយបញ្ហាទាន់ពេលវេលាដើម្បីបម្រើដល់ប្រជាជាតិនិងប្រជាជនកម្ពុជា ព្រិសិទ្ធភាពស្ថាប័នក្នុងក្របខ័ណ្ឌនៃការធ្វើទំនើបកម្មស្ថាប័នតែដើម្បីពង្រឹងប្រសិទ្ធភាពនិងគុណភាពកាងងារក្នុងការបម្រើសេវាសាធារណៈជូនដល់ប្រជាពលរដ្ឋទ្រតេស្តនិកជនជាទីគោរពយើងងាកមកមើលព័ត៌មានជាបន្តឯកឧត្តមចាយបរិនអនុញ្ញាតឲ្យគណៈប្រធានតំបន់អាស៊ីនៃសាសនាចាក់ព្រះយេស៊ូវគ្រីស្ទនៃពួកបរិស័ទថ្ងៃចុងក្រោយចូលជួបសំរែងការគួសោមនិងពិភាក្សាកាងងារ ឯកឧត្តមចៃបរិនរដ្ឋមន្ត្រីក្រសួងធម្មការនិងសាសនាអនុញ្ញាតឲ្យលោក Elder Kelly Or Jonson គណៈប្រធានតំបន់អាស៊ីនៃសាសនាចាក់ព្រះយេស៊ូគ្រីស្ទនៃពួកបរិស័ទថ្ងៃចុងក្រោយដឹកនាំប្រតិភូចូលជួបសម្ដែងការគួរសមនិងពិភាក្សាកិច្ចការងារនៅទីស្តីការក្រសួងក្នុងជំនួបនេះឱកាសនេះលោក Elder Kelly Or Jonson បានជម្រាបជូនឯកឧត្តមរដ្ឋមន្ត្រីថា លោកនិងដឹកនាំគណៈប្រតិភូរួមដំណើរជាមួយថ្នាក់ដឹកនាំក្រសួងធម្មការចុះពិនិត្យការងារនីតិតាំងចំនួន2នៅក្នុងខេត្តត្បូងឃ្មុំគឺនៅស្រុកក្រូចឆ្មានិងស្រុកដំប៉ែដោយផ្តោតសំខាន់លើប្រព័ន្ធទឹកស្អាតសម្ភារៈបរិការពេទ្យនៅមណ្ឌលសុខភាពនៅក្នុងស្រុកក្រូចឆ្មានិងលើវិស័យអប់រំជីវដើមក្នុងនោះផងដែរលោកបានជម្រាបបញ្ជាក់ជូនអគ្គនាយករដ្ឋមន្ត្រីថាកន្លងមក សាស្ណាច័កបានសហការជាមួយនឹងរាជរដ្ឋាភិបាលកម្ពុជាដែលបានដកលើវិស័យទាំង3នេះរួចមកហើយនឹងបានសូមការអនុញ្ញាតពីសម្ដេចធិបតីនាយករដ្ឋមន្ត្រីស្នើសុំធ្វើការសហការជិតស្និទ្ធជាមួយនឹងក្រសួងធម្មការនិងសាសនាដើម្បីបន្តសិក្សានិងជំរាបជូនឯកឧត្តមរដ្ឋមន្ត្រីអំពីលទ្ធភាពជាក់ស្ដែងបន្តពីចុះពិនិត្យគល់ដៅដែលឯកឧត្តមបានលើកជាសំណើឯកឧត្តមជាតិនរដ្ឋមន្ត្រីក្រសួងធម្មការនិងសាសនាសូមថ្លែងអំណរគុណ ដល់ក្រមការងារសាសនាចៈដែលបានសហការយ៉ាងជិតស្និទ្ធជាមួយกระทรวงធម្មការនិងសាសនាព្រមទាំងបានចាត់តាំងភ្នាក់ដឹកនាំជំនាញกระทรวงធម្មការនិងសាសនារួមដំណើរជាមួយលោកប្រធាននិងគណៈប្រតិភូពិសេសទីតាំងដើម្បីសិក្សាពីការខ្វះខាតជាក់ស្ដែងដើម្បីអភិវឌ្ឍមូលដ្ឋានចំណេះដឹងឲ្យកាន់តែតិចចម្រើនជាងនេះទៅទៀតឯកឧត្តមរដ្ឋមន្ត្រីសូមជួនពោលោកប្រធាននិងគណៈប្រតិភូសូមមានសេរីភាពក្នុងការធ្វើដំណើរនិងសម្្រាច់នៅពេស្កកម្មជាបន្តបបន្ទាប់ គម្រិតទូទៅបច្ចេកទេសជំនាញចិត្តវិទ្យាគ្រប់បរិមាណជាបន្តទៅទីនេះផងដែរការប្រឡងថ្នាក់ជាតិជ្រើសរើសនិស្សិតចូលរៀនថ្នាក់ឆ្នាំសិក្សាមូលដ្ឋានសម្រាប់គម្រិតបរិញ្ញាបត្រនៅតាមគ្រឹះស្ថានបណ្ដមណ្ដាក្នុងវិស័យសុខាភិបាលឆ្នាំសិក្សា2023-2024កម្មវិធីទូទៅសម្រាប់ការប្រឡងជ្រើសរើសគណៈកម្មាធិការប្រឡងថ្នាក់ជាតិបានរៀបចំកិច្ចប្រជុំការប្រឡងថ្នាក់ជាតិជ្រើសរើសនិស្សិតចូលរៀនថ្នាក់ឆ្នាំសិក្សាមូលដ្ឋានសម្រាប់គម្រិតបរិញ្ញាបត្រនៅតាមគ្រឹះស្ថានបណ្ដមណ្ដាក្នុងវិស័យសុខាភិបាល ក្រមអធិបតេយភាពអាយចិដាំសុកភែងរដ្ឋលេខាធិការទីស្តីការគណៈរដ្ឋមន្ត្រីប្រធានគណៈកម្មាធិការប្រឡងថ្នាក់ជាតិសម្រាប់ការបណ្តុះបណ្តាលក្នុងវិស័យសុខាភិបាលដែលបានប្រតប់ធ្វើនៅសាលាសហសិក្សាសម្តេចអគ្គមហាសេនាបតីតូចហ៊ុនសែននៃបាជ័យស្ថាប័នបច្ចេកវិទ្យាកម្ពុជាតិចណូ ការប្រឡងថ្នាក់ជាតិជ្រឹះរឹះនិស្សិតចូលរៀននេះរៀបចំឡើងក្នុងគល់បំណងដើម្បីជ្រឹះរឹះនិស្សិតពូកែមានសមត្ថភាពខ្ពស់ចូលរៀននៅក្នុងវិស័យសុខាភិបាលដើម្បីចូលរួមចំណែកផលិតធនធានមនុស្សក្នុងវិស័យសុខាភិបាលប្រកបដោយសមត្ថភាពនិងគុណភាពខ្ពស់នេះបើយោងតាមសេចក្តីជូនដំណឹងលេខ162/23កបជចុះថ្ងៃទី20ខែធ្នូឆ្នាំ2023ស្តីពីការប្រឡងថ្នាក់ជាតិជ្រឹះរឹះនិស្សិតចូលរៀនថ្នាក់ឆ្នាំសិក្សាមូលដ្ឋានសម្រាប់កម្រិតបរិញ្ញាបត្រ នឹងឆ្នំឆ្នាំទី1សម្រាប់កម្រិតបរិញ្ញាបត្រត្រងនៅតាមគ្រឹះស្ថានបណ្ដមមតាក្នុងវិស័យសុខាភិបាលឆ្នាំសិក្សា2023-2024មានបេក្ខជនចំនួន9514នាក់បានដាក់ពាក្យចូលរួមប្រឡងក្រោយពីបានពិនិត្យលឺឯកសារពាក្យសុំរបស់បេក្ខជនគណៈកម្មាធិការប្រឡងថ្នាក់ជាតិសម្រេចឲ្យបេក្ខជនចំនួន9774នាក់អាចមានសិទ្ធិចូលរួមប្រឡងបានបើតាមប្រប័យការបានដូចខាង ថ្នាក់ដឹកនាំនិងមន្ត្រីមកពីទីស្តីការគណៈរដ្ឋមន្ត្រីក្រសួងសុខាភិបាលក្រសួងអប់រំយុវជននិងកីឡាគ្រប់គ្រឹះគ្រឹះស្ថានបណ្ដមណ្ដាក្នុងវិស័យសុខាភិបាលទាំងសាធារណៈនិងឯកជនត្រូវបានຈັດតាំងចូលរួមក្នុងគណៈកម្មការនិងអនុគណៈកម្មការនីតិសរុបចំនួន1965នាក់សម្រាប់គ្រប់គ្រងនិងដំណើរការប្រឡងសំណេរកំណែនិងការប្រកាសលទ្ធផលការប្រឡងនេះក៏មានការចូលរួមសង្កេតការពីអង្គភាពប្រជាងអំពើពុករលួយផងដែរ សម្រាប់ចំនួនបេក្ខជនដែលបានចូលរួមមានដូចជាថ្នាក់វិជ្ជាបណ្ឌិតទុតិយចំនួន3989អ្នកថ្នាក់បរិញ្ញាបត្រអូសត2896អ្នកថ្នាក់តន្ត្រតបណ្ឌិតទុតិយ764អ្នកថ្នាក់បរិញ្ញាបត្រគិលានុបដ្ឋា1669អ្នកថ្នាក់បរិញ្ញាបត្រជំនប់409អ្នកថ្នាក់បរិញ្ញាបត្រព្យាបាលដោយចលនាចំនួន48អ្នកសរុបចំនួន9776អ្នក សូមបញ្ជាក់ថាការប្រឡងនេះនឹងប្រព្រឹត្តទៅរយៈពេល2ថ្ងៃគឺនៅថ្ងៃទី17និងថ្ងៃទី18ខែកុម្ភៈឆ្នាំ2024នៅមណ្ឌលប្រឡងសំ ਨੇ ចំនួន4ទីតាំងផ្សេងៗគ្នាគឺនៅសាកលវិទ្យាល័យភូមិមនភ្នំពេញវិទ្យាល័យបាក់តុកវិទ្យាល័យជាស៊ីមស enter មុខនិងវិទ្យាល័យអន្តរទេវី ការប្រឡងនេះនឹងប្រព្រឹត្តទៅនៅថ្ងៃទី17ខែកុម្ភៈឆ្នាំ2024ចាប់ពីម៉ោង13:30នាទីដល់ម៉ោង15:00នាទីប្រឡងមុខវិជ្ជាជីវវិទ្យាចាប់ពីម៉ោង3:30នាទីដល់ម៉ោង5:00នាទីសម្រាប់ការប្រឡងមុខវិជាគីមីវិទ្យានិងនៅថ្ងៃទី18ខែកុម្ភៈឆ្នាំ2024ចាប់ពីម៉ោង2:00ដល់ម៉ោង4:00សម្រាប់ការប្រឡងមុខវិជាគណិតវិទ្យា លោកលោកស្រីប្រិយមិត្តទស្សនិកជនជាទីគោរពព័ត៌មានជាតិដែលយើងខ្ញុំទាំងពីរអ្នកបានជម្រាបជូននៅក្នុងពេលនេះចាប់តែប៉ុណ្ណេះជាបន្តសូមអញ្ជើញលោកលោកស្រីនិងកញ្ញាតាមដានទស្សនាព័ត៌មានអន្តរជាតិដែលឡាយចម្ពោះវត្តមានរបស់យើងខ្ញុំទាំងពីរអ្នកនៅក្នុងពេលនេះសូមអរគុណនិងសូមគោរពលា